កម្រងខ្សែភាពយន្តភាគខ្មែរល្អឯកបែបមនោសញ្ចេតនាប្រចាំឆ្នាំ2014បានមកដល់ទៀតហើយតាមរយៈកំពូលរឿងនេះគឺជីវិតបានហើយចាប់ខ្ញុំខកទៅនេះវិញធានាថាល្អមើលបើបានទស្សនាហើយចង់ទស្សនាទៀតជាខ្សែភាពយន្តដែលលាយឡំគ្រប់រសជាតិស្នេហាផ្អែមត្រជាក់ដូចទឹកអមរិតច្រណែនឈ្នានីនិរិះព្រាត់ប្រាសកុំសត់ជីវិតតស៊ូបងដឹងថាស្រីថោកទាបនេះគេហ៊ានមកប៉ះខ្ញុំទេមនុស្សប្រដូចពួកលោកណាសត្វតែអាក្រក់ទាំងអស់មីងមីងចាំឲ្យហើយនឹងមីងលីឡាឈោបងចង់រកខុសត្រូវជាមួយខ្ញុំមែនទេដឹងទេថាអូនកំពុងតែធ្វើអ្វីឯងហ៊ានថាយើងអាណាថាផងហ៎អូយមិនក៏មករត់បុកខ្ញុំអញ្ចឹងអើយងាចងាយរត់បុកអញថាអញរត់បុកវាទៀតហេរត់បុកខ្ញុំមុនតើអូយអូយលែងខ្ញុំទៅខ្ញុំមិនមែនជាអ្នកធ្វើទេលែងលែងខ្ញុំខ្ញុំនឹងបាញ់គេឲ្យស្លាប់ស្នេហាត្រីកោណថ្ងៃក្រោយទៅអ្នកនាងអាចស្រឡាញ់ខ្ញុំបានអត់មួយដៃនេះវាមិនគ្រប់គ្រាន់ទេផ្ដើមចេញពីខ្សែជីវិតពិតមានផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះលើកញ្ចក់ទូរទស្សន៍ខ្មែរប៉ូលេខ9 HD TV។